bà mà nè cái thằng luôn anh vô bán hay ao đây tao biết bom thôi chứ bà dương cái thằng bị xua dân cho chặt hồ nè bắt đầu mau bình cho miền nào cái thà sưu tê ai đom bờ sưu rục nia chồng thì tôi nhom giấy passport tiềnเลยanhนึงคือcách ngang như đó ai đom rồi rồi tây dùng cả căn từ thôi miền nào trongประตูtê là thôi miền Pành Hàประตูเนี่ยนะประตูเนี่ยแต่กระปงthôiข้างนั่งไหนเนี่ยได้กันกับข้างนั่งไหนกระตู้เขาตรข้างนั่งไหนเอาจีจวนประตูเนี่ยนะไอ้ใครซีประคายลุยปนว่าจีจวนมันถ้าเอาเนี่ยได้กระปงthôiหนึ่งไม่ถ้าเอาจะได้เอาเนี่ยในสาบแต่bà dương cái thàวิสัยการสังคมbị bà không biếtเนี่ยนาmàเนี่ยmình thàกระทรวงกสิกรรมmình thàกระทรวงอุตสาหกรรมกระทรวงពាណិជ្ជកម្មmình thàរាជរដ្ឋាភិបាលទាំងមូលmình thàសហព័ន្ធស្រីអង្គmình thàតួអង្គឈ្មោះកដាលmình thàអ្នកហូបmình thàអ្នកដឹកជញ្ជូនបាទទាំងអស់គ្នាហ្នឹងបើយើងមិនធ្វើការជាមួយគ្នាដើរក្នុងទិសដៅតែមួយទេយើងដោះស្រាយមិនបានទេបាទហើយរឿងនេះមិនមែនតែនៅកម្ពុជាទេប្រទេសរបស់គេក៏ដូចគ្នាដែរអ្នកពាក់ព័ន្ធគេទាំងអស់គេចាប់ដៃគ្នាដើម្បីដោះស្រាយបញ្ហាប្រឈមអញ្ចឹងបើសិនជាកម្ពុជាបើយើងរវល់តែបន្ទោសរុញដាក់គ្នាបាទឲ្យដំរំលែកថាចេះឥឡូវបើចង់រកអ្នកបន្ទោសគាត់ចុះរនអ្នកបន្ទោកើតđấyមិនទៅបន្ទោកើតទេដឹងតែបន្ទោកើតនឹងហើយបន្ទោរដ្ឋមន្ត្រីបន្ទោអ្នកធ្វើការខាងរដ្ឋមន្ត្រីក្រសួងកសិកម្មនឹងឯងបើសិនតែបញ្ហារឿងកសិកម្មរឿងស្រីថ្លៃអីអាដាមរដ្ឋមន្ត្រីគាត់អ្នកធ្វើខាងហ្នឹងត្រូវដោះស្រាយជូនប្រជាជនស៊ីប្រាក់ខែរបស់ប្រជាជនតើឲ្យគាត់ទៅបន្ទោអ្នកណាកុំឲ្យយកមកថាបន្ទោគាត់ចុះគាត់គេត្រូវបន្ទោកើតនឹងហើយអាមិនទេដល់ពេលខ្ញុំនិយាយចឹង